បើនេះគឺជាសកម្មភាពរបស់ញោមប្រុសញោមស្រីដែលជាបងប្អូនរបស់ញោមបើញោមឧបាសកបាទបាដែលគាត់បានមកពីសហរដ្ឋអាមេរិកក៏ដូចជាទីក្រុងភ្នំពេញគាត់បានអញ្ជើញមកវត្តអូតគីនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2015ហើយការអញ្ជើញមកដល់របស់ពួកគាត់ក្នុងថ្ងៃនេះគឺដើម្បីបានរៀបចំចាត់ចែងប្រគេនចង្ហាន់ដល់ព្រះសង្ឃវត្តអូតគីហើយក្រោយពីប្រគេនចង្ហាន់ដល់ព្រះសង្ឃវត្តអូតគីគ្រប់សពបែបហើយគឺពួកគាត់ក៏បានអញ្ជើញមកកាន់កន្លែងកសាងសាលាហើយគាត់ក៏បានមើលកន្លែងកសាងសាលាអីយ៉ាងណាយ៉ាងណានោះបើអញ្ចឹងដូចរូបភាពដែលគាត់កំពុងតែមើលនេះស្រាប់ហើយពួកគាត់នេះហើយគឺជាអ្នកឧបត្ថម្ភដ៏ធំដែលមានញោមប្រុសបាសកវត្តវ៉ាជាប្រធាននៅក្នុងការដឹកនាំបងប្អូនទាំងអស់នៅក្នុងដំណើរការនៃការកសាងឧបដ្ឋានសាលាថ្មីនៅក្នុងវត្តអូតគីនេះឯងហើយដូច្នេះហើយទើបអូតគីនឹងក៏មានការចាប់ផ្ដើមកសាងឧបដ្ឋានសាលានេះជាហោហែរហូតដល់មកចាប់ផ្ដើមនៃការបុកគ្រឹះនេះតែម្ដងហើយដូច្នេះហើយថ្មភាពក៏សូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅនិងសូមគោរពជូនពរដល់ញោមប្រុសឧបាសកវត្តវ៉ាព្រមទាំងក្រុមគ្រួសារបងប្អូនសាច់ញាតិទាំងអស់ដែលតែងតែយកចិត្តទុកដាក់នៅក្នុងវិស័យពុទ្ធសាសនាជាពិសេសគឺការកសាងឧបដ្ឋានសាលានៅក្នុងវត្តអូតគីនេះជាដើមក៏សូមជូនពរដល់ញោមទាំងអស់គ្នាសូមបានជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្រប់គ្នាទេណាហើយសូមអនុមោទនា